ជំរាបសួរអ្នកទាំងអស់គ្នា។ទីបំផុតរយៈពេលជិត2ឆ្នាំដែលខ្ញុំនៅសៀមរាបនេះក៏នឹងជិតដល់ពេលដែលត្រូវទៅកន្លែងវិញដែរព្រោះលើកនេះគឺជាការ final ប្រឡងបញ្ចប់នៃការរៀន2ឆ្នាំនៅក្នុងគរុកោសល្យបងប្អូនក៏ឃើញខ្លាំងទ្វារដែរនេះ អញ្ចឹងខ្ញុំកំពុងតែមើលមេរៀនត្រៀមប្រឡងបញ្ចប់ហើយក៏នឹងកំពុងតែគិតថាយើងនឹងមកវិញជាមួយនឹង animation បន្តបន្ទាប់ក៏ដូចជាជាមួយ animation ខ្នាតធំដែលបានរៀបចំហើយឯង ត្រៀមតាបានដំណឹងថាច្រឡែងហើយគឺខ្ញុំនឹងតម្លាក់ហើយចំពោះវីដេអូរលុយអនឡាញក៏ខ្ញុំនឹងតម្លាក់ដែរគ្រាន់តែពេលនេះខ្ញុំអត់ទាន់អាច update ថានឹងតម្លាក់នៅក្នុង channel នឹងតែមួយឬក៏ត្រូវមាន channel មួយទៀតដើម្បីបង្ហាញអ្នកទាំងអស់គ្នាទេប៉ុន្តែខ្ញុំគ្រាន់តែចង់ប្រាប់ដំណឹងទៅកាន់អ្នកទាំងអស់គ្នាទាំងនៅក្នុង group ទាំងនៅក្នុង channel ថាខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាឲ្យបានរៀងសុខស្វាញជាងមុនព្រោះមកយ៉ាងហ្នឹងគឺដាច់ខ្លាំងមែនតើអធិស្ឋានអ្នកទាំងអស់គ្នាអធិស្ឋានដែលខ្ញុំទុកអ្នកទាំងអស់គ្នាចោលនៅក្នុង group ហើយនៅក្នុង channel។ អរគុណអ្នកដែលគាត់តែងតែ comment ហើយនឹងគ្រប់គ្រងហើយនឹងរងចាំណា។ហើយឥឡូវនេះគឺពេលល្ងាចហើយប្រឡងព្រឹកនេះក៏សង្ឃឹមថានឹងបានលទ្ធផលល្អមានអារម្មណ៍ល្អនៅក្នុងការប្រឡងអរគុណអ្នកទាំងអស់គ្នាហើយជួបគ្នានៅវីដេអូក្រោយ។ Bye.